មេឃប្រែជាស្រទុំស្ទើររលំធ្លាក់ចុងមិនស្រណុកចិត្តសងនឹកអូនណាងតើពេលនេះសុខទុក្ខយ៉ាងណាចង់ប្រាប់ថានឹករឿងចាស់ចាស់គ្មានបងលំបាកអ្វីខ្លះទៅមានមេភ្លេចបន្ទោឆ្វេឆ្វាងបារម្ភខ្លាចអូនភ័យមានអ្នកណាអបស្រីដូចមុនទេមួយរយៈដែលយើងបែកគ្នានឹកពុំញីមិនធ្លាប់ងាករេមិនដែលបំភ្លេចមាសមេតែជីវ៉ាកំពុងធ្លាក់ខ្ញុំកំពុងយំគ្មានអ្នកដឹងខ្ញុំឈឺប៉ុណ្ណាយើងកាន់តែខ្លាំងកាន់តែអាយកានឹកណាស់ចរណៃនោះដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតពេលនេះមិនអាចសំបីកាន់ដៃចិត្តភក្តីនៅតែមានចំពោះអូនថាម៉េចមកចាប់ពីហ៊ុនក្នុងសម្ព័ន្ធចង់ដកហ៊ុនណាចាគ្រាន់តែបានលើដំណឹងនេះភ្លាមខ្ញុំក៏ប្រញាប់ផ្ដល់ដំណឹងមកលោកប្រធានវិញតែម្ដងសូម្បីតែប៉ាអ្នកនាងរីកាក៏ចង់ដកខ្លួនដែរលោកប្រធានហើយមាននឹងហេតុផលថាហេតុអីបានពួកគេចង់ដកហ៊ុនអត់ខ្ញុំនៅមិនទាន់ដឹងច្បាស់ដូចគ្នាប៉ុន្តែលើហៀងមកថាគេចង់ចុះទៅសហការជាមួយនឹងសម្ព័ន្ធ SM ដែលជាគូប្រជែងដ៏ធំរបស់យើងនឹងណាលោកប្រធានអូខេយើងមិនអាចហាមឃាត់ការសម្រេចចិត្តរបស់គេបានទេតែគួរណាស់ក៏គេប្រាប់ហេតុផលរបស់យើងដែរមិនមែនចេះតែចង់ដកបានតាមចិត្តទេចារឿងនេះតោះតែក៏ហៅទៅជុំទៅតាមច្បាប់ខ្ញុំគិតថាលោកប្រធាននិងលោកអគ្គនាយកគួរតែពិភាក្សាគ្នាពីរឿងនេះហើយអូខេចាំនិយាយគ្នាតាមក្រោយទៀតទៅហើយចុះមិនក៏មួយរយៈហ្នឹងអត់ទៅបានឃើញមរៃអញ្ចឹងហើយព័ត៌មានទាំងអស់ហ្នឹងគេគួរតែជាអ្នកមកប្រាប់ខ្ញុំគាត់បានតាំងពីលាឈប់មួយអាទិត្យហើយហ៎លាឈប់ហេតុអីបានខ្ញុំអត់ដឹងប៉ុណ្្នឹងសិនណាប៉ុណ្្នឹងបានទេកូនប៉ាយំចង់អមណាណែចាំប៉ាឲ្យអមណាណែអមថាម៉េចគេដកហ៊ុនដោយសារតែរឿងអាស្រូវរបស់មនីរឿងអាស្រូវអីទៅគឺរឿងលោកប្រធានគាត់ទៅគេជាមួយមនុស្សស្រីរហូតដល់មានកូនតែគាត់មិនទទួលខុសត្រូវបានព័ត៌មាននឹងមកពីណាខ្ញុំមិនដែលមានរឿងអាស្រូវអញ្ចឹងទេគ្រប់គ្នាកំពុងយកច្រឡំលើខ្ញុំហើយតែគេមានផុសតាងគ្រប់គ្រាន់ឯណាផុសតាងយកចេញភ្លាមផងខ្ញុំក៏ចង់ដឹងដែរថាតើគេសំអាងលើស្អីបើគ្រាន់តែចង់ដកហ៊ុននិយាយគ្នាស្រួលបួលក៏បានដែរតាចាំបាច់ប្រើវិធីស្មោកគ្រូបបំផ្លាញកិត្តិយសគ្នាអញ្ចឹងធ្វើអីព័ត៌មានមិនពិតចុះផ្សាយបំផ្លើសគួរតែប្តឹងល្អហ៎មុននឹងចុះផ្សាយមានសួរសម័យខ្លួនគេអត់ស្ថាប័នគ្មានវិជ្ជាជីវៈខ្ញុំមិនព្រមខាត់បងទេតែគេមានคลิปនិងរូបថតដោយលោកប្រធានធ្លាប់មានតំណែងទំនងជាមួយស្រីម្នាក់នោះឯងឃើញអ្វីដែលឯងធ្វើអត់ថាវាខាតបងឲ្យប៉ះពាល់កម្រិតណានេះបើឯងស្ដាប់ម៉ាក់តាំងពីដំបូងវា
វាគ្មានរឿងចឹងកើតឡើងទេម៉ាក់ពិតជាខកបំណងជាមួយឯងខ្លាំងណាចិត្តតែចាក់ទៅអូនខ្ញុំមិនចាក់ទេយ៉ាងណាឯងត្រូវតែដោះស្រាយរឿងនេះឲ្យដាច់ខាតបើសិនជាក្រុមហ៊ុនអាកុងបាត់បង់ម៉ាក់គ្មានមុខទៅជួបនឹងអាម៉ាទេឯងដឹងទេម៉ាក់ហើយនឹងប៉ាខំថែរក្សាយ៉ាងណាទម្រាំបានឈរជើងដល់សប្តាហ៍ថ្ងៃនេះតើមករលាយត្រឹមចំនួនឯងហ្នឹងមែនទេអ្នកម៉ាក់កុំបារម្ភអីខ្ញុំនឹងប្រញាប់ដោះស្រាយរឿងហ្នឹងដោះស្រាយយ៉ាងម៉េចប្រាប់មកអាឡូមកសយអ្នកប្រុសឆាប់ត្រឡប់មកផ្ទះឲ្យលឿនមកមានកាយទៀតហើយមកសយកូនរីកមិនដឹងជាកើតអីទេយំមិនបាត់សោះលោកយ៉ាងណាក៏មិនបាត់ដែរខ្ញុំឲ្យទាំងទឹកឲ្យទាំងបាយទឹកដោះគោតែនៅមិនព្រមបាត់សោះខ្ញុំមិនដឹងជាគិតយ៉ាងម៉េចទេលោកប្រុសអើយប៉ុណ្ណឹងបានហើយខ្ញុំប្រញាប់ទៅឥឡូវហ្នឹងហើយបានហើយឯងចង់ទៅណាម៉នីនៅដល់ស្រែខ្ញុំមិនទាន់ចាប់ទេមកវិញឃើញក្រុមបងប្អូននៅគេតម្លាក់ដៃលែងខ្វល់ការងារអីអស់ហើយណាពួកឯងឆាប់នាំគ្នាទៅធ្វើការទៅណាការងារបណ្ដឹងហេតុអីធ្វើមិនបានខ្ញុំខំទុកចិត្តនាងឲ្យការងារសំខាន់ឲ្យនាងធ្វើតែនាងធ្វើខ្ញុំខកបំណងខ្លាំងមានអ្វីចង់ដោះស្រាយគឺខ្ញុំសុំទោសដឹងអត់ថាភ្ញៀវគេមិនពេញចិត្តខ្លាំងហើយឲ្យបន្ទូទាបបំផុតដល់ក្រុមហ៊ុនរបស់យើងគេជាភ្ញៀវ VIP បើសិនជាការងារនេះបរាជ័យប៉ះពាល់មុខមាត់ក្រុមហ៊ុនយើងអ្នកណាជាអ្នកទទួលខុសត្រូវខ្ញុំសុំទោសលោកប្រធានលីនីធ្លាប់ជាបុគ្គលិកឆ្នាំរបស់ក្រុមហ៊ុនតើបាត់ភាពបីឆ្លាតទៅណាអស់ហើយការងារងាយធ្វើមិនកើតលទ្ធផលចេញមកដោយក្មេងបៀមដៃនាងកើតអីឲ្យប្រកាសគឺខ្ញុំព្យាយាមឲ្យលោកប្រធានតែបើនៅមិនទាន់ល្អខ្ញុំនឹងយកទៅកែតម្រូវជាថ្មីតើខ្ញុំគួរធ្វើយ៉ាងម៉េចចំពោះនាងទៅដេញចោលល្អទេសុំច្បាប់ឈប់មួយរយៈខ្ញុំក៏មិនថាអីតែត្រឡប់មកវិញការងារបែរជាលេះលោះកុំភ្លេចណានាងជាប្រធានផ្នែកនៅក្នុងក្រុមហ៊ុនកុំភ្លេចតួនាទីនាងឲ្យសោះគឺខ្ញុំធ្វើទៅតាមសំណើដែលភ្ញៀវដាក់មកតែប៉ុណ្ណោះហើយបើមើលទៅឯកសារនេះក៏មានអីខុសឆ្គងដែរបើមិនជឿលោកប្រធានអាចពិនិត្យមើលបាននាងចោទតែភ្ញៀវដាក់កំហុសលើនាងបែបហ្នឹងខ្ញុំអត់ហ៊ានទេតែខ្ញុំនិយាយទៅតាមអីដែលជាក់ស្ដែងតែប៉ុណ្ណោះនាងមានឱកាសអាចកែខ្លួនបានកែសម្រួលឯកសារនេះឲ្យបានល្អនិងបញ្ចុះបញ្ចូលភ្ញៀវឲ្យទទួលយកគម្រោងនេះឲ្យបានជាដាច់ខាតយល់ទេចាអ្នកប្រុសតូចមិនក៏បាត់យំអញ្ចឹងកុំធ្វើមិញភ័យណាអ្នកប្រុសក៏ក្រមកដល់ទៀតមិនដឹងថាលួងយ៉ាងម៉េចទៅនេះបាត់យំណាសោះកូននេះមិនហីមកប៉ាមកកូនយំណាប៉ាមកចាហ៊ានម៉ាំសោះកុំនិយាយកាត់អីខ្ញុំក៏ដឹងដូចគ្នាហ្នឹងអ្នកប្រុសកេងសុកសុងយំខ្ញុំគិតថាឃ្លានម៉ាំយកទៅដល់កូនម៉ែម៉ាំហើយនៅតែអត់បាត់ទៀតខ្ញុំភ័យពេកទៅខកតែអ្នកប្រុសតែម្ដងទៅហ្នឹងឯងឬមួយក៏កុំទៀតគេឃ្លានបបហ៎មិនយ៉ាងអាចទៅក្មេងមិនតក្រុមមួយខែផងមិនយ៉ាងអាចឃ្លានបាយឃ្លានបបទៅកើតអ្នកប្រុសកាត់ហើយនៅសសឹកមកយំមិនបាត់ចឹងមើលទៅសាច់កម្ដៅធម្មតាអត់មានគ្រុនអីទេមិនបានចិត្តទៅយំចឹងខ្ញុំគិតថាប្រហែលជានឹកម៉ាក់គេទៅដឹងកុំយំណាកូនកុំយំកុំយំណាកុំយំអរគុណអ្នកទាំងអស់គ្នាអញ្ជើញអង្គុយចុះមែនទេមែនតើខ្ញុំក៏អរគុណអ្នកទាំងអស់គ្នាដែរដែលបានផ្ដល់កិត្តិយសមកសំណេះសំណាលនិងពិភាក្សាអំពីជំនួយរបស់ពួកយើងព
ពេលវេលាជាមាសប្រាក់មិននឹងមើលរំលងបានទៅមិនទេពួកយើងតោះនេះប៉ិតបានហើយអ្នកចំនួនគឺត្រូវតែមានភាពបត់បែនមិនអាចនៅស្ងៀមនឹងងាប់កលាបានទេកន្លែងណាធ្វើឲ្យយើងកពុលមុខខ្លាំងយើងត្រូវតែរើខ្លួនចេញទៅនៃការរក្សាផ្លូវចិត្តសម្រាប់ខ្លួនឯងជារឿងសំខាន់ណាស់តែអ្នកចំនួនទូទៅត្រូវតែមានស្មារតីខ្លាំងត្រូវចេះទុកផ្លូវក្រោយសម្រាប់ខ្លួនឯងអូហូនៅក្បែរអ្នកចំនួនដែលមានបទពិសោធន៍ខ្ពស់ពិតជាទទួលបានទស្សនៈល្អពិតមែនដោយពាក្យចាស់ពោលថាបើចង់ចេះឲ្យដើរជាមួយនឹងបណ្ឌិតហើយមើលទៅខ្ញុំត្រូវរៀនសូត្របន្ថែមពីអ្នកទាំងអស់គ្នាច្រើនហើយអូហូនេះមេក្បាលម៉ាស៊ីនសម្ព័ន្ធមួយទាំងមូលណាមិនក៏ដាក់ខ្លួនម្លេះអ្នកណាមិនស្គាល់លោកសារ៉ាត់អ្នកចំនួនវ័យក្មេងទាំងមូលហើយមិនបាច់ភាសាខ្ញុំទេខ្ញុំនៅខ្ចីណាស់ស៊ូជាមួយនឹងអ្នកចំនួនចាស់ភាសាមិនបានទេមិនយ៉ាងអាចប្រមាណបានទៅព្រោះថាក្មេងៗឥឡូវនេះពូកែខ្លាំងណាស់មើលតែមនីជាគំរូទៅដឹងហើយទាំងមានសមត្ថភាពទាំងខ្លាំងអាចដោះស្រាយបានគ្រប់បញ្ហាតែស្នាដែលគេទៅបង្កបញ្ហារឿងអស្រកាំក្រាដែលធ្វើឲ្យប៉ះពាល់ដល់សម្ព័ន្ធ KR គ្រាន់តែរឿងអស្រូវលេចឡើងធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុនយើងខាតបង់បន្តិចខ្ញុំសង្ឃឹមថានឹងបានរួមការងារជាមួយអ្នកទាំងអស់គ្នាឆាប់នេះប្រកបណាស់ខាងសម្ព័ន្ធ FM បានផ្ដល់សំណើនិងលក្ខខណ្ឌល្អគួរឲ្យចាប់អារម្មណ៍ពួកយើងនឹងយកសំណើនេះទៅមើលទៅអ្នករកស៊ីដាក់ទុនដោយពួកយើងទៀតពិតមែនតែចង់បានផលចំណេញតែមួយមុខតែរឿងកិត្តិយសនិងកេរ្តិ៍ឈ្មោះក៏ជារឿងសំខាន់ដែររឿងអាស្រូវកើតឡើងនៅសម្ព័ន្ធ KR គឺជាឥទ្ធិពលអាក្រក់ទៅដល់មុខចំនួនយើងនៅថ្ងៃមុខដូច្នេះហើយពួកយើងគួរតែពិចារណារកផ្លូវមួយទុកសម្រាប់ថ្ងៃក្រោយកុំយំណាកូនណាឈឹងកូនឈឹងតាមកណាកូនណាម៉ាក់ទៅធ្វើការយកលុយឲ្យកូនតាកូនម៉ាក់ធ្វើការយកលុយទិញដោះគោឲ្យកូនមកហ្នឹងណាឈឹងកូនឈឹងហើយមើលទៅកូនឯងដូចកាចដល់ហើយឃើញអញ្ចឹងអីឡើងចង់មានកូនហ្មងកិច្ចផុតដែរហ៎ឯងសម្រាប់ចិត្តយកគ្រួសារគេត្រូវតែយកកូនណារឿងអីមិនកើតអានឹងស៊ីសងលើយើងនិយាយគ្នាពីរនាក់តើមើលទៅយ៉ាងស្ងាត់ទៅផែងុយដេកដឹងហ៎តំណងដែរហ្នឹងណាមើលឯងឡើងស្លេកស្លាំងភ្នែកឡើងស្លក់សង្ស័យតាមបានគេងគ្រប់គ្រាន់នេះយ៉ាងនេះរត់មកយកហៅទៅដោះគោពី3ដងហើយការងារគ្នាមានបច្ចេកច្រើនទៀតលើមានអីឲ្យគ្នាជួយអត់ហ្នឹងណាអត់អីទេគ្នាអាចធ្វើបានឯងក៏មានការងារឯងត្រូវធ្វើដែរគ្នាអត់ចង់ដាក់បន្ទុកលើឯងម្នាក់ទៀតទេកុំនិយាយអញ្ចឹងយើងមានគ្នាតែ2នាក់ត្រូវតែចេះជួយគ្នាអញ្ចឹងហ៎អូនិយាយអញ្ចឹងឮថាថ្ងៃមុនត្រូវមកលោកប្រធានទៀតហើយមែនណាទួយទៅរួចអត់ហ៎មើលកូនផងធ្វើការផងអញ្ចឹងណាបានគេឲ្យរៀបការមានប្តីមានប្រពន្ធជួយគ្នាទៅវិញទៅមកហ្នឹងមានគ្នាវាយ៉ាងម៉េចវាសុទ្ធស្ថេរដែរជីវិតគូគឺផុយស្រួយអ្នកខ្លះរៀបការហើយក៏មិនប្រកាសថាជីវិតគូគេជោគជ័យដែរគូខ្លះរៀបការហើយនៅជាមួយគ្នាមិនចោះសម្រងឆ្លោះគ្នាខ្វះសេចក្តីសុខរហូតដល់ប្រើអំពើហិង្សាលែងលះគ្នាក៏មានក្តីស្រឡាញ់ពិតទោះបីជាត្រូវលះបង់កម្លាំងកាយកម្លាំងចិត្តក៏ត្រូវតែធ្វើព្រោះថាក្តីស្រឡាញ់គឺជាការផ្ដល់ឲ្យមិនមែនជាការទាមទារទេគ្នានឹងបង្ហាញឲ្យគ្រប់គ្នាបានឃើញថាក្តីស្រឡាញ់គឺការចេញពីទំនួលខុសត្រូវផ្លូវនេះគ្នាជាអ្នកជ្រើសរើសអញ្ចឹងគ្នាត្រូវតែមានទំនួលខុសត្រូវក្នុងនាមជាម្ដាយ
តែបងសន្យាបងត្រូវតែធ្វើវាឲ្យបានតាមសម្រួលតើបងយើងនៅមានពេលវេលាច្រើនជាមួយគ្នាទៀតតើសំខាន់ឲ្យតើបងចេះគ្រប់គ្រងចំណាយប្រចាំថ្ងៃរបស់ខ្លួនឯងឲ្យបានល្អបានទេត្រូវគិតបណ្ដាព្រោះពួកយើងនៅមានអនាគតវែងឆ្ងាយបងចង់ឲ្យក្តីស្រមៃរបស់អូនបានសម្រេចមួយវិញទៀតអូនកុំបារម្ភអីបងមិនបានធ្វើការងារតែមួយមុខទេគឺបងមានការងារនៅខាងក្រៅមកធ្វើជាពិសេសការងារអីគេតើបងគឺការងារតាក់ទងនឹងជំនាញរបស់បងហ្នឹងណាគេថាបើចង់សល់លុយមិនត្រូវរំពឹងតែប្រាក់ខែទេគឺត្រូវចេះធ្វើការងារក្រៅបន្ថែមយូរ៉ាមិនសប្បាយចិត្តទេដែលបងខំប្រឹងដើម្បីអនាគតពួកយើងទាំងពីរអត់ទេអូនសប្បាយចិត្តតាបងត្រូវដឹងថានៅពេលដែលយើងអាចរកបានមនុស្សដែលស្រឡាញ់យើងហើយស្មោះត្រង់ជាមួយយើងទៀតណាគឺជារឿងមួយដ៏ពិបាកណាប៉ុន្តែខំប្រឹងមិនក៏ដោយកុំឲ្យលើសកម្លាំងនឹងនៅហេតុអីអូនបារម្ភពីបងហ្នឹងណាបើសិនជាបងឈឺឬមានបញ្ហាអីទៅទោះបីជាក្តីសម័យហ្នឹងណាធំប៉ុណ្ណាមានលុយច្រើនយ៉ាងណាក៏វាស្មើតែអត់ន័យដែរអូយសង្សារអ្នកណាណោគួរឲ្យស្រឡាញ់ម្ល៉េះអត់ដឹងដែរគ្រាន់ថាជាសង្សារបងអីហើយចុះបើបងដឹងហើយបងសួរទៅអីទៀតអូយបែបនេះមិនស្រួលទេប្រហែលជាត្រូវសរសេរបិទផ្លាកដាក់លើមុខប្រាប់គេថាជាសង្សារបងហើយទៅបានខ្លាចទឹកខ្លួនអ្នកណាញ៉ៃបាត់មានសង្សារតែមួយផងប្រាប់បងភ្លាមនៅក្រុមហ៊ុនមានអ្នកណាញ៉ៃអត់ហើយអូនមានតែបងឯងមួយហ្នឹងគ្មានពីរគ្មាន3អីទេអត់មែនណាឥឡូវនេះមិនបានទេជនទី3មានមនោគមខ្ពស់ណាស់ហ៊ានតែភ្លេចខ្លួនបាត់សង្សារបាត់ប្រពន្ធឥឡូវហើយបងឯងតែខ្លាចអីអ្នកទី3ហ៎បើសិនជាមនុស្សស្រឡាញ់គ្នាស្មោះត្រង់នឹងគ្នាទោះបីជាជនទី3ហ្នឹងមានមនោគមមានសិលវិជ្ជាខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចផ្លាស់ប្ដូរចិត្តមនុស្សស្រឡាញ់គ្នាបានដែរលើតែដៃគូហ្នឹងមិនមានចិត្តស្មោះត្រង់មួយគ្នាលោកដាវីតខ្ញុំសូមរំខានពេលលោកជួយឆែកឯកសារនេះម្ដងទៀតណាព្រោះខ្ញុំបានកែសម្រួលរួចហើយឈប់រំខានខ្ញុំទៀតទៅមានដឹងអត់ពេលវេលា1នាទីរបស់ខ្ញុំមានតម្លៃប៉ុណ្ណាខ្ញុំមិនចង់ចំណាយពេលវេលាជាមួយនឹងបុគ្គលិកអន់ដូចជានាងទេបើសិនជាការងារល្អគេមើលតែម្ដងដឹងហើយតែនេះការងាររបស់នាងគឺសូន្យខ្ញុំសូមបងណាលោកដាវីតសូមលោកមេត្តាជួយឆែកម្ដងទៀតទេខាងក្រុមហ៊ុនរបស់យើងគឺមានសំណើនិងលក្ខខណ្ឌល្អមែនទែនជូនខាងលោកចង់ឲ្យខ្ញុំមើលមែនអត់ចាវាជាកំហុសរបស់ខ្ញុំដែលខ្ញុំអាចបំពេញតម្រូវការរបស់លោកបានក៏ប៉ុន្តែលោកនេះខ្ញុំធានាថាលោកនឹងពេញចិត្តហ្មងដឹងអត់គម្រោងដែលនាងយកមកឲ្យខ្ញុំមើលនេះគឺអន់បំផុតខ្ញុំគិតថានាងគួរតែបដូរអាជីពពីអ្នករៀបចំគម្រោងទៅធ្វើជាអ្នកបោះសម្រាមតាមផ្លូវវិញក៏តែលោកអស្ចារ្យណាស់មែនទេលោកមិនទទួលសំណើខ្ញុំក៏ហើយចុះប៉ុន្តែលោកគ្មានសិទ្ធិមើលគេដល់ដទៃអញ្ចឹងទេក៏តែខ្ញុំចង់ធ្វើការជាមួយមនុស្សដូចជាលោកខ្ញុំពិបាកសម័យថាមនុស្សដែលសល់លុយវល់លៀនថាគេបដ ாய் កូនយ៉ាងម៉េចណាបើឪពុកគ្មានសិលធម៌អញ្ចឹងអូមួយទៀតឈប់ប្រើពាក្យសម្ដីមើលងាយដែលបោះសម្អាតទៅគេមានតម្លៃជាងលោកឆ្ងាយហើយខួរក្បាលរបស់គេក៏មិនដែរចេះតែមើលងាយដល់ដទៃដូចជាលោកដែរលុយដែលបានដោយដៃប្រឡាក់វាល្អជាងដែលលុយដែលបានដោយដៃស្អាតបាតប៉ុន្តែមានកម្រិតអាក្រក់ដូចជាលោកឥឡូវនេះដល់ពេលបោះឆ្នោតជ្រើសរើសអគ្គនាយកដើម្បីគ្រប់គ្រងសម្ព័ន្ធ KR យើងហើយបើសិនជាអ្នកណានៅគ្រប់គ្រងលោកមនីឲ្យនៅគ្រប់គ្រងតំណែងនេះបន្តសូមលើកដៃតើអាចឲ្យខ្ញុំសុំមូលហេតុដ៏សមរម្យមួយពីអ្នកដែលបដិសេធបានទេត្រូវសួរដែរលោកឆៃលោកក៏ដឹងគ្រាន់តែរឿងអាស្រូវរបស់មនីកើតឡើងធ្វើឲ្យភាគហ៊ុនចំណូលសម្ព័ន្ធរបស់យើងធ្លាក់ចុះយ៉ាងគំហុកកុំគិតថារឿងចលេងសើច
ជីវិតក្នុងសង្គមគឺសំខាន់ណាស់បើយើងទៅរំលោភបំពានអ្នកដទៃច្បាស់ជាអត្តពលលើមុខចំនួនហើយបើសិនជាអាចខ្ញុំចង់ឲ្យមនីធ្វើសន្និសីទកសែតសារឡើងវិញដើម្បីបញ្ជាក់រឿងនេះឲ្យបានច្បាស់ថារឿងនេះវាទៅជាយ៉ាងណាបើសិនការបកស្រាយរបស់មនីមានហេតុផលសមស្របពួកយើងនឹងគិតពិចារណាសារឡើងវិញការងារបណ្ដឹងខេត្តអីធ្វើមិនបានខ្ញុំខំទុកចិត្តនាងឲ្យការងារសំខាន់ឲ្យនាងធ្វើតែនាងធ្វើខ្ញុំខកបំណងខ្លាំងដឹងអត់ថាភ្ញៀវគេមិនពេញចិត្តខ្លាំងហើយឲ្យបន្ទុកទៀតបំផុតដល់ក្រុមហ៊ុនរបស់យើងគេជាភ្ញៀវ VIP បើសិនជាការងារនេះបរាជ័យប៉ះពាល់មុខមាត់ក្រុមហ៊ុនយើងអ្នកណាជាអ្នកទទួលខុសត្រូវលីនីធ្លាប់ជាបុគ្គលិកឆ្នាំរបស់ក្រុមហ៊ុនការងារងាយធ្វើមិនកើតលទ្ធផលចេញមកដោយក្មេងមានដៃនាងកើតអីឲ្យគាត់ល្អមកគេឲ្យគេស្ដីបន្ទោសពេញសារប្រជុំប្រភ្នំមិនខុសមែនមិនដឹងជាយកមកទៅទុកណាទេនេះញ៉ាំកុំស្អីលោឡាបានទេខ្ញុំគិតមិនតាន់ចេញទេឯងមិនឲ្យម៉ាក់លោឡាយ៉ាងម៉េចបើសម្ព័ន្ធ KO ឥឡូវនេះច្បងច្បល់យ៉ាងនេះបញ្ហាមកពីអ្នកណាគឺមកពីឯងម្នាក់ហ្នឹងទុកអារម្មណ៍ទៅអូនកូនក៏គ្នាមិនចង់ឲ្យមានរឿងបែបនេះកើតឡើងនោះដែរពេលនេះយើងគួរតែនាំគ្នាជួយគិតជួយដោះស្រាយបញ្ហាវិញវាប្រសើរជាងណាហើយបើនៅតែបន្ទោសតែវាមានផលអីប្រសើរមកវិញនោះខ្ញុំត្រូវតែបន្ទោសឲ្យគេភ្ញាក់ស្មារតីឲ្យគេដឹងសតិនៅអ្វីដែលគេបានធ្វើបើមានបញ្ហាអីកើតឡើងមិនមែនតែម្នាក់គេដែលក្តៅកាហាយទេគឺក្តៅកាហាយពេញមកផ្ទះហ្នឹងបងដឹងតែពេលនេះបើសិនជាអូនគឺតែបន្ទោសកូនក៏វាគ្មានបានអីកើតឡើងដែរវាមានអីប្រសើរទៅមានអីប្រសើរឬអត់អញ្ចឹងឈប់បន្ទោសទៅគួរតែជួយរកវិធីដោះស្រាយបញ្ហាវិញនៅស្ងៀមព្រោះអីចង់និយាយអីនិយាយមកឯងបកស្រាយយ៉ាងម៉េចពេលដែលធ្វើសន្និសីទនៅមុខមហាជនខ្ញុំគិតមិនទាន់ឃើញទេណាម៉ាក់ខ្ញុំកំពុងតែឆ្ងល់ហេតុអីបានជារឿងអសើរបស់ខ្ញុំបែកធ្លាយអញ្ចឹងរឿងទាំងអស់ណាដឹងតែក្រុមគ្រួសារយើងហើយនឹងអ្នកចិត្តស្និទ្ធតែប្រហែលអ្នកទេមិនក៏បែកធ្លាយទៅដល់ពួកសារព័ត៌មានទាំងអស់នោះទៅវិញរឿងនេះប៉ាក៏ឆ្ងល់ដូចគ្នាកុំសម្លឹងមុខម៉ាក់ដូចម៉ាក់ជន់សង្ស័យអញ្ចឹងទោះបីម៉ាក់ស្អប់ឯងខឹងឯងក៏ម៉ាក់មិនបំផ្លាញគ្រួសារខ្លួនឯងដែរហើយបើអញ្ចឹងរឿងនេះវាកើតឡើងបានយ៉ាងម៉េចទៅមិនបាច់ឆ្ងល់ទេអាចកំបាំងគ្មានទេលើលោកពួកអ្នកសារព័ត៌មានហ្នឹងបកកែណាអាកោះកកែចង់ដឹងចង់ឮរឿងគេហ្នឹងជាពិសេសរឿងណាដែលក្តៅហើយផ្ទុះអញ្ចឹងគេហ្នឹងឯងបានផលប្រយោជន៍ច្រើនគឺទៅគ្រាន់តែដើម្បីលុយគេហ៊ានក្បត់អាដាមកតេខ្លួនឯងអញ្ចឹងណាមនុស្សសម័យឥឡូវគឺអញ្ចឹងឯងគេຕົកលុយសំខាន់ជាងអ្វីទាំងអស់បើអញ្ចឹងមានតែស្ដាយអាជីពជាអ្នកសារព័ត៌មានហើយប៉ុន្តែក៏មានអ្នកសារព័ត៌មានខ្លាំងក៏ល្អដែរតាគេក៏មានមនសិការគេមានសិលធម៌គេមានគុណធម៌ការងារដែរតានឹងឲ្យគេហៅដើម្បីសង្គមឲ្យតែបានផលប្រយោជន៍ខ្ពស់ទោះបីពុករលួយក៏គេហ៊ានធ្វើដែរឥឡូវងាកមកបញ្ហាយើងវិញម៉ាក់មិនដឹងទេឯងធ្វើយ៉ាងណារក្សាសម្ព័ន្ធ KO ឲ្យបានបើឯងធ្វើមិនបានទេម៉ាក់ដកហូតយកគ្រប់យ៉ាងពីឯងវិញទាំងអស់ហើយម៉ាក់សង្ឃឹមថាពេលដែលធ្វើសន្និសីទកសែតចប់រឿងគ្រប់យ៉ាងនឹងល្អប្រសើរឡើងវិញនេះជាឱកាសចុងក្រោយរបស់កូនហើយច្បាស់នៅប៉ុណ្ណឹងមិនពិតទេខ្ញុំមិនជឿមិនបានថាមិនពិតលទ្ធផលចេញច្បាស់ប៉ុណ្ណឹងហើយនៅថាមិនពិតទៀតដែរកាលពីមុនអូនមិនជឿក៏ដេញកូនឲ្យទៅពិនិត្យ DNA
đó tại một đất DNA tranh mà hơi ban đất tập hoa hơi còn nơi tại mình chưa ôn ta về na ôn từ tu score cả bớt đấy lý ní hết và cắt chia đất rương của họ bộ dương cho bán này ôi hay một ấy tiệt hai á bông cật hạ ôn á cô tai bao chất trường đi bật tích rương cục giang á viên nâng mẩn spokesman chẳng tê bông tha mà đi rọn nè cứ chỉ trai được bỏ dương bật một con nè mẹ thôi dương cô tai thưa bị thì đã bay từ tua spa cùng trai mình đi rọn bỏ dương thế á nè bong cũng ai sờ bài khăng bay ban này bong á mình flop mơ nó không rừng phía rồi cả tủ on khá ta xong cả lông chỉ mùi pet và đất rừng bao pra đẹp xinh ly ní ai với chân phóng có tha bán đấy hay bà lòng lúc ấy trên hai ôn nè chỉ vật bất nè hai pet nụ cổ kia mình vừa không vì chỉ bạn bỏ cái đây ta cho mình chứ cái trong sống chặt nạ bong dương mình ai ao côn ta chỉnh chân ban tên á miên côn ấp ở đây ơi vì mình là o thế chứ bà chỉ bạc bọt đó là ná quân niềm một kháng thế liếng cha này mạ miền là sòn hơi liếng cát ấy mạ để na cát ấy men này nắp té chưa miền hưởng ấy không mình pro nó riết nữa cứ chỉ còn pro rồi bao mình đi hai đấy của mạ tấn là tập hol tay tấn hai men này là tập hol đi ăn ế ban bị chẹt cho bà na tha còn pro mình nè nữa cứ chỉ chạy bằng cát rồi bỏ dương ta dương từ kịch giống mạch thiệt tay à liếng cùng toàn kho lấy mạ bên này buộc nhau của bông tay là bố riêng trong sân sật cả sát hướng năng chăm giấy nghe tam cao cho cầm hôn sủng khăn chiêng bật năng trong mạ bạn trên là bốn khi bạn có số màu côn đó xa phò là mình group thả bạn được không để bạn chấm nói về liền đầm bay phơi sân sật sát một sản phẩm khiêm thay đi ngày ní khiêm trong bọ xẻ ai hướng rơi được bọc khiêm để bàn bay thề cái lòng màu này cả bắt tới khi mà trong của cô cai hướng to luôn mong là gì giảm đẹp ngọt như thế ta đời xa của mọi này ngọt này vô chợ lắm hơi khơi khiêm chỉ tuột gọn hơn cao này là bọn này ngọt này rồi hôm đó bác con đó một chừng người là bọc khiêm chẳng hay ngày ní khiêm tới ta bạn xong tô sầm nhập ca đã ăn uống bom đưa tủ sắp tranh tách mình soi tay mua thử anh mình đang cả việc xạ sót đấy alo soi uống được không cha xong to ta này pro tôi con đi cắt đấy con lang cầm táo cái lang yêu pro hot đó sẵn lắm bạn mất chăng mình điកំពុងធ្លាក់ខ្ញុំកំពុងយំគ្មានអ្នកដឹងខ្ញុំឈឺប៉ុណ្ណាយើងកាន់តែខ្លាំងកាន់តែអាយកានឹកណាស់មិនបាច់ប្រឹងរត់គេចពីខ្ញុំទេលីគេចយ៉ាងណាក៏គេចមិនផុតដែរនាងប្រហែលជានៅមិនទាន់ស្គាល់ពីឥទ្ធិពលរបស់សារ៉ាប់ច្បាស់ទេចង់កលាប់ផែនដីនេះក៏បានចាំមើលតើខ្ញុំតាមយកនាងបានឬក៏មិនបានហេតើអញថោកមែនទេអញព្រមធ្វើតាមគ្រប់យ៉ាងព្រមទទួលគ្រប់យ៉ាងពីនាងតែនាងបដិសេធអញតើរហងៃនេះនាងទុកអញជាអីទៅហើយគឺនៅជាមួយគ្នាម៉ាងអីខ្មៃប្រុសនេះជាកូនរបស់យើងនឹងម្នេះអស់ចំណងនៅប៉ុណ្ណឹងមិនប៉ិតគុំមកផ្លេចការប៉ិតអីបើសិនជាគេមកឃើញនាងនឹងអាចបាត់បង់កិត្តិយសបានខ្ញុំមិនចង់ឲ្យនាងខូចខាតកិត្តិយសសារខ្ញុំទេខ្ញុំមិនខ្វល់ទេម្នេះឲ្យខ្ញុំធ្វើជាម្ដាយរបស់ក្មេងនេះទៅណាខ្ញុំមិនប្រកាន់ថាជាកូនរបស់អ្នកណាទេបងមិនឃើញទេគេមកងាយទឹកចិត្តខ្ញុំជាម្ដាយណាលេខបន្ទងឆ្វេងឆ្វាយបារម្ភខ្លាចអូនភ័យ
មានអ្នកណាអបស្រីដូចមុនទេមួយរយៈដែលយើងបែកគ្នានឹកពុំញីមិនធ្លាប់ងាករេមិនដែលបំភ្លេចងារមេតែជីវ៉ាលៀងកំពុងធ្លាក់ខ្ញុំកំពុងយំគ្មានអ្នកដឹងខ្ញុំឈឺប៉ុណ្ណាលៀងកាន់តែខ្លាំងកាន់តែអាយកានឹកណាស់ចរណៃមនុស្សដែលខ្ញុំស្រឡាញ់ខ្លាំងបំផុត